បាទបងប្អូនដែលចង់បានប្រភេទ Ford Ranger ឥឡូវចូលស្តុកហើយបាទឡានមួយគ្រឿងនេះគឺអែមតែម្ដងបាទជាទៀនគុជលេខជាន់វែងហើយបងប្អូនណាភ្នំពេញ2 Q មាន scan code បាទឯកសារគ្រប់អីត្រឹមត្រូវធានាឡានស្អាតអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានប្រភេទ Ford តែទៅសួរ Ford ឥឡូវចូលស្តុកហើយឥឡូវមើលរៀងវាមកជុំសិនទៅយើងមើលទឹកថ្នាំមេតាឡានគឺស្អាតតែម្ដងពុកម៉ែបងប្អូនណាផ្នែកឯកសារវិញគឺគ្រប់បាទពុនផ្លូវតែ20ម៉ឺនណាពុនផ្លូវធូរមែនតើបាទឆ្នាំ2011លេខដៃកាពីតាបងប្អូនណាមួយគ្រឿងនេះអែមកសាច់ដៃហ៎សាច់ដៃហាប់ហ្មងប្រភេទ Ford នេះហើយលេងតែនលេងមកស្អាតហ្មងនេះពីធុងខាងក្រោយអីដឹកអីវ៉ាអីវ៉ាមកឆ្ងាញ់ពុកម៉ែបងប្អូនយកដើរលេងក៏បានប្រកបអាជីវកម្មខ្នាតតូចក៏បានដែរដោយសារតែប្រភេទឡាន pick up ពុកម៉ែបងប្អូនដឹងហើយបាទយើងអាចដឹកអីវ៉ាអីវ៉ានេះបានតិចតួចដែរខាងក្រោយ វកកង់នៅថ្មីថ្មីគ្រឿងក្នុងស្អាតបងប្អូនណាគ្រឿងក្នុងស្អាតអញ្ចឹងពុកម៉ែបងប្អូនឃើញវីដេអូនេះហើយមកលឿនលឿនមកប្រយ័ត្នយកតងគេប្រភេទឡាន Ford នេះគឺមានអត់យូរទេបងប្អូនណាបាទប្រព័ន្ធលេខដៃកាពីតាសគឺនៅដំណើរការល្អទាំងអស់ម៉ាស៊ីនបោកលេខអែមជើងក្រោមហាប់ណែនល្អពនីឡានអត់ក្លាប់កាត់តបុកប៉ះឬស្ងោដូរពណ៌អីទេពុកម៉ែបងប្អូន ណែប្លុងសិនញាក់សាច់បងប្អូនណាប្លុងសិនថ្មីថ្មីថ្មីអានេះប្រភេទម៉ាស៊ុតបងប្អូនណាអែមហ៎វាសាច់ដៃនេះអត់អត់មានបុកអត់មានប៉ះទេឆ្នាំដូចស៊ីនស៊ីនអញ្ចឹងតោះអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងដែលឃើញវីដេអូនេះហើយមកមើលដល់ទីតាំងតែម្ដងទៅបាទជន់សាកធ្វើតែម៉ាស៊ីនប្រអប់លេខតម្លៃតចាបានតិចតួចទៀតបងប្អូនណាបាទខ្ញុំបតីទីដុល្លារសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយទៀត។